បាទជម្រាបសួរពុកម៉ែបងប្អូននិងមិត្តភ័ក្តិដែលបានចូលមកកាន់ Channel Read New One ជាទីគោរពនិងជាទីរាប់អានគណៈពេលនេះខ្ញុំបានសូមលើកយកនូវព័ត៌មានមួយទាក់ទងទៅនឹងសុខភាពដែលមានចំណងជើងថាទទួលទានទឹកម្រះអាចជួយសម្រកទម្ងន់បានយ៉ាងឆាប់រហ័សមុននឹងខ្ញុំបានលើកយកព័ត៌មានមកបកស្រាយជូនសូមពុកម៉ែបងប្អូននិងមិត្តភក្តិទាំងអស់ចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្តទៀតផងដែរដើម្បីកុំឲ្យខាតពេលវេលាយូរនោះខ្ញុំបាទសូមលើកយកអត្ថបទដើម្បីបកស្រាយជូនតែម្ដងផ្លែម្រះមានផ្ទុកនូវអាស៊ីតអាមីណូច្រើនដែលអាចជួយដល់ការសម្រកទម្ងន់យ៉ាងមានប្រសិទ្ធភាពហេតុនេះក្នុងមួយថ្ងៃអ្នកគួរទទួលទានទឹកម្រះឲ្យបានមួយកែវយ៉ាងតិចរបៀបធ្វើទឹកម្រះពិតជាមិនពិបាកទេដោយអ្នកគ្រាន់តែយកម្រះចំនួន2ផ្លែលាងទឹកឲ្យស្អាតរួចយកគ្រាប់ចេញបន្ទាប់មកដាក់ចូលទៅក្នុងម៉ាស៊ីនកិនទឹកក្រឡុកឲ្យម៉ដ្ឋទៅស្រង់កាកម្រះចេញដើម្បីកុំឲ្យល្វីងខ្លាំងពេកអ្នកក៏អាចដាក់អំបិលចូលបន្តិចក្នុងទឹកម្រះរួចកូរឲ្យរលាយនោះលោកអ្នកអាចទទួលទានបានហើយសូមកុំភ្លេចសាកល្បងធ្វើញ៉ាំណាដើម្បីសុខភាពល្អនិងរាងកាយស្អាតនិងមាំមួនបាទខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាទសូមអរគុណនិងជម្រាបលាជួបគ្នានៅវីដេអូក្រោយៗបន្តទៀត